ខ្ញុំមកណាត់មកភិភិក្ខុសន្ត្របញ្ញោសួនឈឿនចាតិកាវត្តពោវាខេត្តបាត់ដំបងសូមក្រាបថ្វាយបង្គំចំពោះព្រះរហន្តសម្មាសម្ពុទ្ធព្រមទាំងព្រះធម៌និងព្រះអរិយសង្ឃដែលសេចក្តីគោរពជ្រះថ្លាសូមនមស្ការព្រះវិសុទ្ធិវង្សអុកមុតរាជាគណៈថ្នាក់កតយុសនិងជាព្រះមេគុណខេត្តបាត់ដំបងសូមនមស្ការវធារានុធិរៈគ្រប់អង្គអាភិបអាននៅព្រះមហាវេស្សន្តរជាតកនេះបើចែកជាកាន់មាន13កាន់គឺកាន់ទស្សពរ1កាន់ហេមពាន1កាន់ទានកាន់1កាន់វណ្ណប្រវេស1កាន់ជូជក់1កាន់ចូលៈពុន1កាន់មហាពុន1កាន់កុមារៈបាប់1កាន់មន្ត្រីបាប់1កាន់សកៈបាប់1កាន់មហារាជបាប់1កាន់ឆក្សត្រ1កាន់នគរកាន់1ត្រូវជា13បូករួមទាំងជាលីអភិសេកមួយកាន់ទៀតនិងអានិសង្ឃមួយកាន់ទៀតត្រូវជា15កាន់នៅថ្ងៃនេះចូលមកដល់កាន់ហេមពៀនជាកាន់ទី2ញាតិញោមណាកាន់ហេមពៀនកាន់ហេមពៀនបញ្ជាក់អំពីព្រៃហេមពៀនព្រៃហេមពៀននឹងមានអីខ្លះញាតិញោមណាមានអីខ្លះណាហេមពៀននឹងរៀបរាប់ពីព្រៃហេមពៀននឹងបែបធំពិបាកអានបន្តិចណាញាតិញោមណាត្រង់ពិបាកអានបន្តិចហើយព្រោះរៀបរាប់ពីព្រៃព្រឹក្សាលតាវរណាម្លិះរួតម្លិះរាក្តាំងងារនារដីនួនស្រីអញ្ចេញចង់ណាណងាយដុសជាជួជាជួមើលទៅគួរឲ្យណាពេចប្រមិលមើលអូសប្បាយណាស់ព្រៃហេមពៀនញាតិញោមឥឡូវស្ដាប់ទាំងអស់គ្នាញាតិញោមតព្រះមហាវេស្សន្តរជាតកកាន់ទី2កាន់ហេមពៀននមោតស្សភគវតោអរហតោសម្មាសម្ពុទ្ធស្សនមោតស្សភគវតោអរហតោសម្មាសម្ពុទ្ធស្សនមោតស្សភគវតោអរហតោសម្មាសម្ពុទ្ធស្សឥតិសាវរេកហេតវាតតោចុតាមន្តរញ្ញោអគ្គមហេសិយាកុច្ឆមហិនពន្តិឯដកាណោះរីព្រះនាងសុបារសបតីដ៏ជាស្រីល្អអស់អង្គទ្រង់នៅរូបមានលក្ខណាប្រសើរនោះព្រះនាងទទួលយកព្រះពរទាំង10ប្រការអំពីព្រះឥន្ទ្រាធិរាជហើយក៏ច្យុតស្រុតចុះមកចាប់បដិសន្ធិឯដផ្ទៃអគ្គមហេសីនៃព្រះបាទមន្តរាជឯដមាតុលនគរតាយៈជាយៈមាននាយៈចន្ទនៈចន្ណេនៈបរិផោសិទេនៈវិយៈសរីរេនៈជាតតារីព្រះនាងសុបារសបតីសោតកាលណាព្រះនាងប្រសូតចេញមកអំពីផ្ទៃនៃព្រះអគ្គមហេសីព្រះបាទមន្តរាជនោះហើយដ៏មានសម្បល់សនោះល្អបីដូចអ្នកយកនៅលំអិតក្លឹមច័ន្ទមកលៀបស្រឡាបអស់អង្គហេតុតែព្រះនាងមានកំណើតដូច្នោះទើបលោកមកសន្មតកត់សម្គាល់នៅព្រះនាមនាងថាព្រះនាងសុបារសបតីកុមារីលុះព្រះនាងចម្រើនធំឡើងព្រមនៅអស់បរិពារផងទាំងឡាយច្រើនមានព្រះរូបឆោមនោះល្អបីដូចស្រីទេពអប្សរបវរកញ្ញានៅនាសួននាយងអ
ថនាំងសេវិមហារាជាអតនោបតស្សសញ្ជយៈកុមារស្សអដ្ឋាយៈអនិធវាបពិតអើយរីប្រនាងសុបារសពតីកុមារីលុះប្រនាងមានប្រជជន16ព្រះវស្សាបរិបូរហើយកើព្រះបាទសេវិមហារាជឲ្យទៅអញ្ជើញប្រនាងមកអភិសេកមួយអន្លើនឹងចៅសញ្ជ័យកុមារឲ្យឡើងសោយរាជសម្បត្តិទុកព្រះនាងជាអគ្គមហេសីធំក្រៃលែងអស់ស្រីព្រះស្នំផងទាំងឡាយ16,000វុតតាំងហេតុនោះអងព្រះអង្គមានព្រះបន្ទូលនិងព្រះសិរីបុត្រតថែសោតនៅបាទព្រះគាថាដូច្នេះថាតតោចុតាសាបុស្សតីខាតិយេឧបបច្ចថាចេតតរមហិអ្នកករេសញ្ជយេអ្នកសមាគមីតីភូសារីបុត្តហៃធម្មសេនាបតីស្រីសារីបុត្រអើយរីព្រះនាងសុបារសុបតីទេវីព្រះនាងឈុតស្រុតចាទេវលោកក៏បានមកកើតក្នុងត្រកូលខត្តយៈវង្សហើយបានជាអង្គអគ្គមហេសីនៃព្រះបាទស្រីសញ្ជ័យជាក្សត្រថ្លៃប្រសើរសោយរាជសម្បត្តិឋិតនៅនីចេតដនគរអថនាំងសកោគ្រានោះសម្តេចសកទេវរាជឋិតនៅនីសួរត្រៃត្រឹងទេវលោកស្ដេចបើកទិព្វចក្ខុរមិលមើលចុះមកយល់ប្រនាងសមរិទ្ធីនៅព្រះពោទាំង9ប្រការបរិបូរដោយប្រនាងប្រាថ្នានោះកើព្រះអិនក៏ទ្រង់រំលឹកអញប្រសិទ្ធីឲ្យប្រនាងសុបារសុបតីទេវីនោះមិញនីពោទាំង9ប្រការនោះព្រះនាងបានបរិបូរហើយនៅសល់ខានតែពរមួយព្រះនាងប្រាថ្នាឲ្យបានព្រះរាជបុត្រប្រុសនោះមិញពុំទាន់បានបរិបូរនៅឡើយថាបើដូច្នោះកើអញនឹងបំពេញឲ្យបានដោយសេចក្តីប្រាថ្នានោះហោងកាលនោះព្រះបរមពោធិសត្វមហាបុរសរហ័សស្ដេចឋិតនៅនាពិភពត្រៃត្រង្នាយសម្ដេចព្រះឥន្ទ្រាធិរាជស្ដេចទ្រង់ជ្រាបសភាពព្រះជន្មព្រះពោធិសត្វថានឹងសំរិទ្ធីបរិបូរហើយព្រះឥន្ទ្រាធិរាជក៏ចូលទៅកាន់ព្រះពោធិសត្វហើយនិមន្តដោយបទបាលីថាមិរិសតយាមនុស្សលោកង្គន្តុងវត្ថតេមិរិសៈបពិតព្រះអង្គដ៏មានបុណ្យបារមីច្រើនអើយសូមអរធនីនិមន្តព្រះអង្គស្ដេចលីលាចុះទៅទូលមានសត្វផងទាំងឡាយនៅនាមនុស្សលោកនេះថាបើព្រះអង្គលីលាចុះទៅហើយព្រះបារមីព្រះអង្គនឹងសំរិទ្ធីបរិបូរប្រកបអង្គកាលនោះព្រះបរមពោធិសត្វស្ដេចទទួលនិមន្តសម្ដេចព្រះឥន្ទ្រាធិរាជហើយទើបព្រះអង្គឈុតស្រុតចុះមកអំពីសួទេវលោកនាយមកចាប់បដិសន្ធិឯដោក្នុងព្រះមាតុតោបវរនៃព្រះនាងសុបារសុបតីដ៏ជាព្រះអគ្គមហេសីថ្លៃនៃព្រះបាទស្រីសញ្ជ័យដែលទ្រង់សោយរាជសម្បត្តិឋិតឯដោចេតដនគរនោះអង្គ
តាសច្ចេវៈអញ្ញេសញ្ចៈវេជ្ជនៈធម្មានង្សដ្ឋៃសហសានង្ទេវពតតានង្បដិញ្ញង្កហេតថ្វាសម្ដេចព្រះឥន្ទ្រាធិរាជបដិញ្ញានិមន្តមិនប៉ុន្តែព្រះពោធិសត្វឯងឡើយហើយនិមន្តអស់ទេវបុត្រផងដតីនោះច្រើនប្រមាណ 60,000 ឲ្យជត់ប្រមួយអន្លើនឹងព្រះពោធិសត្វនោះឯងសកតហាណមេវកតោលុះព្រះអន្ទ្រាធិរាជនិមន្តស្រេចហើយក៏ស្ដាច់ហោះទៅកាន់ឋានលំនៅព្រះអង្គវិញអងបបិតហើយរីអស់ទេវបុត្រសំណល់ក្រៃលែងនោះសឹងឈុតចុះមកចាប់បដិសន្ធិអៃដោផ្ទៃប្រពន្ធរាជអាមាត្យផងអស់សពគ្រប់ទាំង 60,000 នោះឯងហេតុតែព្រះបារមីនៃព្រះបរមពុទ្ធសត្វមហាបរះរតវិសេសមកចាប់បដិសន្ធិឯដោព្រះមាតុតោបវរព្រះកន្លោងគឺព្រះនាងសុបារសុបតីព្រះនាងមានព្រះរាជហឫទ័យនោះជ្រះថ្លាសទ្ធាចង់ឲ្យទៀនស្មុំយចកអ្នកកំសត់ទុរគតផងទាំងឡាយព្រះនាងឲ្យប្រដាប់សាលាទៀនទាំង6សាលាទៀន4នោះនៅនាទ្វាព្រះនគរទាំង4សាលា1នោះនៅនាមុខព្រះលានសាលា1ទៀតនោះនៅនាក្នុងព្រះរាជវាំងហើយព្រះនាងឲ្យចាយអស់មាសប្រាក់កៅកងសពពិធរដ្ឋផងឲ្យទៅជាទៀនដល់អស់អ្នកស្មោមយាចកអ្នកកំសត់ទុរគតផងទាំងឡាយក្នុងមួយថ្ងៃមួយថ្ងៃនោះ600,000ដំឡឹងមាសកាលណាបើជ្រាបទៅដល់ព្រះបាទស្រីសញ្ជ័យបរមបរពិតក្សត្រប្រសើរនោះហើយស្ដេចមានព្រះបន្ទូលឲ្យហៅអស់ព្រាមដែលចេះទាយនិមិត្តនោះមកហើយមានព្រះបន្ទូលដណ្ដឹងថាព្រាមហើយចាប់ដើមតាំងអំពីព្រះនាងទេវីទ្រង់គាល់ព្រះនាងមានព្រះរាជហឫទ័យនោះជ្រះថ្លាសទ្ធាចង់តែឲ្យទាននោះតើមានហេតុដូចម្ដេចតើព្រាមចេះទាយនិមិត្តនោះក្រាបបង្គំទូលថាបពិតព្រះសមតិទេពក្សត្រថ្លៃប្រសើរអើយនេះហេតុអំណាចព្រះរាជបុត្រស្ថិតនៅក្នុងព្រះមាតុតោទើបមានព្រះរាជហឫទ័យសទ្ធាចង់តែឲ្យទានបពិតព្រះមហារាជអើយរីសម្ដេចព្រះរាជបុត្រនោះមិនគឺស្រីឡើយគឺប្រុសឯងមិនទេឡើយមកស្ថិតនៅក្នុងព្រះរាជឧត្តរថាបើចាកចេញអំពីព្រះមាតុតោព្រះវរមាតាកាលឯណាហើយព្រះអង្គមានព្រះបារមីនោះរុងរឿងថ្កើងទូតទៅអស់ស្ដេចទាំងសកលចម្ពូទ្វីបសឹងក៏នាំដង្វាយភ្លៀសសួយរីមកថ្វាយព្រះអង្គនោះច្រើនអង្គតាំងសត្វារាជាតតថមានអសោហុតថ្វាវុត្តបការាឆតៀនអ្នកសាលាយោការាបេតវាវុត្តបការាំងទៀនណាំងបដ្ឋបេសេព្រះមហាក្សត្រាធិរាជទ្រង់ព្រះសន្តាប់ពាក្យព្រាមក្រាបបង្គំទូលដូច្នោះហើយស្ដេចមានព្រះរាជហឫទ័យនោះត្រេកអរសាទរក្រៃពេកទ្រង់ឲ្យយកព្រះរាជទ្រព្យផងទាំងពួង
ព្រះរាជទានទៅព្រះនាងច្រើនក្រៃពេជាអនេកប្រការពោធិសត្វតសបដិសន្ធិគហកាលតោបដ្ដហាយរញ្ញូអាយុបមាណังនាមៈនីហោសេរីនឹងស្រដីកាលព្រះពោធិសត្វមហាបុរសរតវិសេសមកចាប់បដិសន្ធិក្នុងព្រះមាតុតោបវរព្រះមាតានោះហេតុតែព្រះបារមីនៃព្រះពោធិសត្វនោះមិញរីអស់ស្ដេចសកលចម្ពូទ្វីបសឹងតែនាំមាសប្រាក់កែវកងសពពិធរតមកថ្វាយសម្ដេចព្រះវររាជបិតានោះច្រើននឹងរាប់ករណីពំបានឡើយទេវីមហន្តេនៈបរិវារេនៈកបភាងធារិនតីរីព្រះនាងទេវីទ្រង់គាល់ព្រះពោធិសត្វមួយអន្លើនឹងអស់បរិវារផងច្រើនបរិបូរបាន10ខែហើយព្រះនាងមានព្រះចំណងនឹងចង់ទៅតតរមិលមើលព្រះនគរតើព្រះនាងឲ្យទៅក្រាបបង្គំទូលព្រះមហាក្សត្រាធិរាជទ្រង់ជ្រាបហើយមានព្រះរាជហឫទ័យនោះត្រេកអរក្រៃពេកស្ដេចឲ្យប្រដាប់ប្រដាព្រះនគរនោះល្អបីដូចពិមាននៃទេវតានៅនីឋានសុនីយហើយព្រះអង្គប្រើអាមាត្យឲ្យទៅយកសុវណ្ណសេវិកានាំមកឲ្យព្រះនាងព្រះនាងឋិតនៅលើក្រែសុពណ៌សេវិកានោះហើយក៏លីលាទៅតតរមិលមើលហើយធ្វើប្រតិសិនព្រះនគរ៣ជុំទើបព្រះនាងក្រឡាប់មកដល់កណ្ដាលផ្លូវឈ្មួញធំកៅខ្យល់កម្មវិជ្ជវីតក៏បក់កំរើកផ្ទៃព្រះឧតោនិងប្រសូតព្រះពោធិសត្វឯដកាលណោះទើបពួកអាមាត្យនាំសេចក្តីទៅក្រាបបង្គំទូលសម្ដេចព្រះមហាក្សត្រស្ដេចទ្រង់ជ្រាបដំណឹងនោះហើយទើបទ្រង់ចាត់ឲ្យសង់ព្រះដំណាក់ជាទីប្រថាប់សម្រាប់ប្រសូតព្រះនាងក៏ប្រសូតព្រះបរមពោធិសត្វឯដោឋានហងតេនវុតតាំងហេតុនោះព្រះអង្គមានព្រះបន្ទូលនិងព្រះមហាសារីបុត្រតថេថាទះសមាសេធារយត្តវាករន្តីបុរៈបតខេណังវេសានังវិធយាមច្ឆេចនេសេបុស្សតីមមន្តេហៃបាសារីបុត្រអើយរីព្រះនាងសុបារសបតីទេវីទ្រង់គាល់អញតថាគតបរិបូរបាន10ខែហើយព្រះនាងទៅតតមើលព្រះនគរប្រតិសិន3ជុំរួចហើយព្រះនាងក្រឡាប់វិលមកដល់កណ្ដាលផ្លូវហើយក៏ប្រសូតអញតថាគតនៅកណ្ដាលផ្លូវឈ្មួញធំមហាសត្វតោមាតុកុច្ឆិតោនិក្ខមន្តោវិសុទ្ធោហុតវាអខៃនិអំមិលេតវាវៈនិក្ខមិកាលនោះបើព្រះមហាសត្វនោះប្រសូតចាកចេញអំពីព្រះមាតុតោបវរព្រះកន្លោងដ៏មានព្រះអង្គនោះល្អបរិសុទ្ធបីដូចដំបាមាសរីព្រះនេត្រទាំងពីរនោះសោតសឹងដ៏ថ្លាស្រឡះហើយតតរមិលមើលទៅកាន់ព្រះកន្លោងថ្វាយបង្គំប្រណម្យទូលថាបបិទ្ធព្រះមេដ៏មានគុណធ្ងន់ប្រសើរអើយ
តាអ្នកមានមាសដឹងអើយខ្ញុំនឹងចង់ឲ្យទៀនបន្តិចណាសម្តេចព្រះវររាជមេត្តាឮហើយមានព្រះបន្ទូលថាតាតពយៈបតកៈមនីលកូនស្ងួនសម្លាញ់មាសម្ដាយអើយនឹងក្រអ្វីមាសនោះឡើយព្រះនាងទេវីមានព្រះបន្ទូលម្លោះហើយព្រះនាងយកមាស1000ដំឡឹងដាក់នៅលើព្រះហោះព្រះពោធិសត្វអៃដរកាលនោះនីកាលព្រះពោធិសត្វចាកចេញអំពីព្រះមាតុតោនោះបានទទួលយកមាសអំពីព្រះកន្លោងហើយព្រះអង្គឲ្យទៅជាទៀនមួយរំពេចនោះឯងរីព្រះបរមពោធិសត្វកាលចាកចេញអំពីព្រះឧត្តរបវរព្រះកន្លោងហើយមានព្រះបន្ទូលនិងព្រះវររាជមេត្តានោះមាន3ដងគឺកាជាព្រះមហាសុទ្ធនោះម្ដងកាជាប្រវេសន្តរនេះម្ដងកាជាប្រសិទ្ធដ្ឋកុមារនោះម្ដងបបិតឲ្យនីកាលសម័យនិងសន្និមត់កត់ព្រះនាមព្រះបរមពោធិសត្វនោះហេតុនិមិត្តព្រះអង្គកើតនៅនីកណ្ដាលផ្លូវឈ្មោះកៅអស់ព្រះញាតផងទាំងឡាយក៏សន្និមត់ព្រះនាមក៏ចម្រើនព្រះពរហៅថាព្រះវេស្សន្តរកុមារតេណវុតាំងហេតុនោះលោកព្រះអង្គបានត្រាស់ហើយមានព្រះបន្ទូលនិងព្រះមហាសារីបុត្រតថេសូត្រជាបទព្រះគាថាដូចនេះថាអ្នកមៃហង្សមាតិកង្គនាមៈអ្នកពេបេតកសំកវੰងជាតមហេវេសវីធយាតស្មាវេសន្តរោអាហូតេសារីបុត្រតហើយបាសារីបុត្រអើយនាកាលតថាគតកើតមកឈ្មោះថាព្រះវេសន្តរនោះមិនមែនជាប់ដោយព្រះនាមមេត្តាបិតាឡើយដោយហេតុតែតថាគតកើតនាកណ្ដាលផ្លូវឈ្មោះធំក៏អស់ព្រះញាតផងគេមកសន្និមត់កត់ព្រះនាមតថាគតថាព្រះមហាវេស្សន្តរកុមារដូច្នោះនាកាលថ្ងៃព្រះអង្គចាកចេញអំពីព្រះមាតុតោបវរថ្លៃនៃព្រះកន្លោងព្រះមាតានោះហើយដល់កាលនោះមានដំរីញីមួយមានប្រក្រតីតែងតែដើរអៃដរកណ្ដាលអាកាសនាំកូនដំរីមួយមកថ្វាយព្រះបរមពុទ្ធសត្វហើយមេដំរីនោះក៏ហោះទៅបាត់ទៅដំរីនោះកើតមកជាបច្ច័យនៃព្រះមហាសត្វទើបអស់មហាជនផងទាំងឡាយសន្និមត់នាមដំរីនោះថាបច្ច័យនាគគេណងរាជាមហាសត្តសៈអតិទីឃាតិតោសវត្ថេតាអលំបដ្ឋនិយោមគ្គធុរៈខៃរាយោចតុសទ្ធិធាតិយោទាបេសេតើព្រះមហាក្សត្រាធិរាជស្ដាច់ឲ្យស្រាវជ្រើសរើសរកមេនំឲ្យបាន64,000វាលែងនៅទោះជាដើមគឺខ្ពស់ពេកទាពេកទោះបីដោះសណ្ដាយក៏ស្ដាច់ពុំឲ្យយកឡើយឲ្យយកតែដោះក្បំសំនៅរូបនោះល្អប្រពៃទើបព្រះអង្គឲ្យយកមកជាមេនំបំរើព្រះពោធិសត្វនោះ
ហើយស្ដេចឲ្យមេនុមទៅអស់ក្មេងទាំង60,000នោះមួយមួយម្នាក់សពគ្រប់ទាំង60,000លោកព្រះពោធិសត្វចម្រើនធំឡើងទៅព្រះមហាក្សត្រាធិរាជស្ដេចឲ្យប្រដាប់នៅគ្រឿងអលង្ការមានតម្លៃ100,000ដំឡឹងឲ្យព្រះបរមពោធិសត្វព្រះបរមពោធិសត្វទ្រង់បន្តិចហើយស្ដេចដោះឲ្យទៅជាទៀនអស់មេនុមផងទាំងឡាយហើយព្រះមហាក្សត្រាធិរាជទ្រង់ឲ្យប្រដាប់ថ្វាយដល់ព្រះបរមពោធិសត្វវិញទៀតព្រះអង្គទ្រង់បន្តិចហើយស្ដេចដោះប្រទានទៅមេនុមផងវិញទៀតនាកាលព្រះអង្គនៅក្មេងនៅឡើយនោះតែងនឹងដោះគ្រឿងប្រដាប់ឲ្យទៅជាទៀនមេនុមផងទាំងឡាយរៀងជាគម្រប9ដងអងសោអត្ថវសិកៈកាលេបនៈបាសាទៈវរៈកតោសយៈនៈបទេនិសន្នោចន្តេសេលោកព្រះអង្គចម្រើនធំឡើងបានប្រជញ្ញ8វស្សាហើយស្ដេចឡើងទៅលើប្រាសាទរដ្ឋគង់លើខ្នងកំរាលជាប្រដាប់ដ៏ប្រសើរកើតព្រះតម្រេះក្នុងព្រះរាជហឫទ័យនឹងចង់ឲ្យអច្ឆតិកទានគឺទានក្នុងខ្លួនព្រះអង្គឯងថានៅអ្នកឯណាមួយជាស្មុំយចកមកសុំក្បាលអញក្ដីទោះវាមកសូមភ្នែកអញក្ដីទោះវាសូមថ្លើមអញក្ដីសាច់សួតឈាមអញក្ដីក៏អញនឹងកាត់ក្បាលឆ្កៀលយកភ្នែកពុះទ្រូងរូងយកថ្លើមអាសាច់សម្រក់ឈាមឲ្យទៅជាទៀនស្មុំផងទាំងឡាយនោះទោះស្មុំឯណាមួយវាមកស្រដីថាណែព្រះវេស្សន្តរអើយអ្នកទៅនៅបម្រើអញក៏អញនឹងលួងលោមអាត្មាអញឲ្យទៅនៅជាខ្ញុំបម្រើនោះអងតាសេវៈសភាវੰងសរៈសច្ចតេនតសចតុណៈហុតាធិកទ្វិយោចនៈសតសហសាពហលាអយ៉ាងមហាបតវីមន្តវរៈវីរណោវិយៈតច្ចមេនីកម្ពេសេនេរុបបតរាជាសុសេតិតវេតង្គរោវិយៈឱអ្នកមិត្តវាចេតតរៈអ្នកគរាភិមុខខោអដ្ឋាសេកាលនោះព្រះអង្គត្រេះរិះក្នុងព្រះរាជហឫទ័យនឹងឲ្យអច្ឆតិកៈទាននោះក៏កើតជាអស្ចារ្យក្រៃពេករីក្រឡាមហាប្រតិពីឯងមានកំរាស់នោះ200,000ដល់អធិកនីទៅនៅ40,000យោជក៏ពុំអាចដើម្បីនឹងទប់ទល់តម្កល់អាត្មាភាពនោះបានឡើយសឹងក៏កក្រើករំពើកបញ្ចេញនៅសពសម្រែកនោះស្ទាវមហិមាក្រៃពេកមិនប៉ុន្តែម្លោះសោតរីមហាសមុទ្រឯងដ៏មានទឹកនោះពុះពោចូលឡើងរំជុំរំជែងបោកបែកផ្កាត្រែងរលករលងមកលើមាត់ច្រាំងរីភ្នំសេនេរូបបតរាជនោះសោតសឹងដ៏មានកំពូលនោះទុនលវុនលវាសទៅមកបីដូចចង់ដំបងតងផ្ដៅកាត់ដល់អ្នកកាន់ចុងដើមបោះទៅក្នុងពពូភ្លើងហើយយកមកបោចបោកបញ្ឈរឡើងទុនលវុនលវាសនោះ
មានប្រការដូចម្ដេចមិញរីភ្នំព្រះសុមេរុរាជនោះក៏ឲ្យលំតូនឈ្មោះទៅកាន់ចេតដនគរនោះមានប្រការដូចនោះរីបណ្ដាភ្នំទាំងពួងសោតសឹងដ៏មានកំពូលនោះរំដំគ្នាបន្លឺនៅសັບឮសូរកឹកកងក្រៃពេករីផ្កសោតក៏លាន់ឮនៅសັບនោះកងរំពងរីផ្លេកបន្ទោលពុំជួកាលសឹងដ៏ដាលច្រវ៉ាត់ចាលចាញ់សម្ភារបារមីនៃព្រះពោធិសត្វអៃដរកាណោះព្រះឥន្ទ្រាធិរាជក៏ទះព្រះហស្ថថ្វាយសពសាធុការទាំងមហាព្រំក៏ស្លុតដីថ្វាយជ័យមង្គលរីសັບកោឡាហលក៏កើតប្រកាសដរាបដល់ព្រមលោកនេះយ៉ងវត្តំពេចេតាំងវត្តាំងសេចក្តីនេះសំដោយព្រះពុទ្ធដីកាដែលព្រះអង្គមានព្រះបន្ទូលជាបាទព្រះគាថាដូច្នេះថាយតិហង្ទិរកោហោមិជាតយាអដ្ឋវាសិកោតតានិសញ្ជាបាសាទេទានំទាតងវិចិន្តយីហតយ៉ាងតតិយ៉ាងចខុងមੰងសង្ពេរុធិរពេចៈតតិយ៉ាងកាលੰសាវេតវាយតិកោយាចយេមៈមន្តេសភាវៈចន្តយន្តសៈអកម្មេតៈមៈសន្ធិតੰអកម្មេយដ្ឋបថវីសេនេរុវណៈវដੰសកាតេកាលអញតថាគតនៅជាទីរួកើតមកបាន8ខួបអង្គុយគិតនៅក្នុងប្រាសាទដើម្បីនឹងឲ្យទៀនក្នុងវេលាគ្រានោះប្រសិនណាបើមានស្មោមយាចកមកសុំបេះដូងភ្នែកសាច់សួតលោហិតឬរាងកាយក្តីអញតថាគតក៏នឹងពុះវះកាត់ឲ្យជាទៀនទាំងអស់កាលអញតថាគតកំពុងគិតត្រិះរិះដូច្នេះចិត្តតថាគតឥតមានរំពើបញាប់ញ័ររន្ធត់តក់ស្រឡើយក្នុងសម័យនោះឯផ្ទៃផែនដីដែលមានភ្នំសេរេរុរាជនិងព្រៃហេមពៀនជាគ្រឿងប្រដាប់ក៏កំរើកញាប់ញ័រជាចលាចលអស្ចារ្យពោធិសត្វតោសោឡាសៈវាសិកកាលេយេវៈបពៈសបបានំនិព្វន្តីបាបុណិលុះព្រះបរមពុទ្ធសត្វចម្រើនឡើងបានព្រះជន្ម16វស្សាព្រះអង្គរៀនចប់ត្រៃវេទផងទាំងឡាយឥតទើសទាស់សល់នឹងប្រាជ្ញាទិព្វវិសេសនោះឡើយរណ្ដាប់នោះសម្ដេចព្រះវររាជបិតាទ្រង់មានព្រះបំណងនឹងព្រះរាជទានរាជទៅព្រះពោធិសត្វទ្រង់ប្រឹក្សានឹងព្រះនាងសុបារសុបតីទេវីស្រេចហើយស្ដេចឲ្យទៅនាំនាងខត្តយៈកញ្ញាមួយឈ្មោះនាងមន្ត្រីទេវីសោភាអំពីមាតុលនគរដ៏ជាព្រះរាជាត្រកោនៃស្ដេចមន្ត្រីមកហើយទើបព្រះមហាក្សត្រតម្កល់ព្រះនាងមន្ត្រីទេវីនោះឲ្យជាអខិអគ្គមហេសីជាអធិបតីនៃអស់ស្រីទាំង 16,000 នោះហើយអភិសេកព្រះបរមពោធិសត្វឲ្យសោយរាជសម្បត្តិឋិតស្នងក្រងព្រះរាជាប្របីនៃតអំពីសម្ដេចព្រះវររាជបិតាធិរាជនោះឯងអងThank you.
មហាសត្វតោរច្ជីបតតហេតកាលតោបតហាយៈទេវសិកੰទេវសិកੰឆសតសហសានីវិសច្ចេនតោមហាទៀនងបវត្តេសេចាប់ដើមអំពីកាលព្រះបរមពោធិសត្វមហាបរោះរតវិសេសបានសោយរាជសម្បត្តិហើយក៏ស្ដាច់ចាយព្រះរាជទ្រព្យឲ្យជាទៀនអស់ស្មុំយចអ្នកកំសត់ទុរគតទាំងឡាយក្នុងមួយថ្ងៃមួយថ្ងៃនោះ600,000ដំឡឹងគ្រប់សັບសាលាទៀនទាំង6នោះលុះយូរលងបន្តិចទៅកើសម្ដេចព្រះភគវតីមន្ត្រីទេវីត្រង់គាខែ10គ្រប់បរិបូរពំយូឡើយព្រះនាងប្រសូតព្រះរាជបុត្រមួយបរិសុទ្ធកន្លងរីពពួកព្រះញាតទាំងឡាយទទួលព្រះរាជកុមារនិងបណ្ដាញមាសហេតុនោះហងក៏សន្មតព្រះនាមហៅថាចៅជាលីកុមារលុះចៅជាលីកុមារចេះចាប់សៀដើរទេញទូងយោងវាបន្តិចបន្តិចហើយកោព្រះនាងប្រសូតព្រះរាជបុត្រីមួយវិញទៀតអស់ប្រញាតផងទាំងឡាយនាំគ្នាទៅទួលព្រះរាជបុត្រីនោះនឹងស្បែកខ្លាឃុំរាយផ្កាយសឹងមាសហេតុនោះឯងទើបសន្មតកត់ហៅថានាងក្រស្នាកុមារីដូច្នេះមហាសត្វតោហសសឆខាត់តងអលង្កតៈហតថេខន្ធវរៈកតោឆទៀនសលាយោអោឡោកេសេព្រះមហាសត្វព្រះអង្គឡើងគង់លើដំរីរត់មង្គលដ៏ប្រសើរស្ដេចទៅតតសាលាទៀនទាំង6ក្នុងមួយខែ6ដងសពសពខែរៀងទៅតតាកលង្ករដ្ឋេទុវុទ្ធេកាហោសេអៃដកានោះមានស្រុកស្ដេចព្រាមួយឈ្មោះកលង្ករានៅឯដទុវុទ្ធេក្រៀមកើតទុរភិក្ខរាំងភ្លៀងអត់បាយរីតុនសាយសោតសឹងក៏កាត់ស្រូវដង្កូវរោមផ្លែពេញទាំងស្រែឯស្រូវនោះក៏ស្កកស្លាប់អស់មិនមានសល់ដល់តិចឡើយអស់មហាជនផងទាំងឡាយសឹងកើតជាចោរក្មួយអហងហើយកើតជាកោឡាហលរវល់ក្នុងព្រះនគរក្រៅព្រះនគរឥតសុខសប្បាយដល់តិចឡើយទើបអស់នាមើលមុខមន្ត្រីសេនាបតីរាជបណ្ឌិតអាមាត្យកវីអ្នកប្រាជ្ញរាជបរោហិតព្រាមព្រឹទ្ធផងទាំងពួងបបួលគ្នាជំនុំនៅនីកណ្ដាលមុខព្រះលានហើយទើបក្រាបបង្គំទូលព្រះមហាក្សត្រាធិរាជថាបបិទ្ធព្រះសមត្ថទេពក្សត្រថ្លៃប្រសើរអើយឥឡូវនេះវាកើតកោឡាហលរវល់ដូច្នេះតើយើងខ្ញុំនឹងធ្វើដូចម្តេចក៏នឹងបានភ្លៀងបង្អល់ចុះមកបានសូមទានព្រះមេត្តាប្រោះព្រះអង្គគិតរកឧបាយក៏បានអេះថាបើព្រះអង្គមិនទ្រង់គិតហើយអស់មហាជនផងទាំងឡាយមុខជាអត់បាយស្លាប់អស់មិនទេឡើយតាំងសតវារាជាកੰតាតាតេវុតទេ
ព្រះមហាក្សត្រាធិរាជទ្រង់ព្រះសណ្ដាប់ហើយមានព្រះបន្ទូលថាមនាលអ្នកទាំងឡាយអើយថាបើដូច្នោះរងចាំអញសិនឲ្យបាន7ថ្ងៃសូមភ្លៀងនោះលមើលព្រះមហាក្សត្រាធិរាជមានព្រះបន្ទូលម្លោះហើយឲ្យដំណើរអស់មុខមន្ត្រីផងទាំងឡាយទៅកាន់ឋានលំនៅអាត្មាតៃតៃនោះរៀងខ្លួនអងឯក្រោយនោះឯងព្រះមហាក្សត្រាធិរាជព្រះអង្គឡើងទៅគង់លើប្រាសាទរដ្ឋដ៏ប្រសើរទ្រង់នៅព្រះភ័ស្សសបរិសុទ្ធមកស្ពាយឈៀងប្របីហើយតាំងចាំសិលឧបោសថ7ថ្ងៃនោះក្តីសូមបីនឹងមានភ្លៀងស្រក់ចុះមកមួយដំណក់នោះក៏គ្មានឡើយអស់មុខមន្ត្រីផងទៅជំនុំគ្នាវិញទៀតតើព្រះមហាក្សត្រាធិរាជមានព្រះបន្ទូលថាមនាលអ្នកទាំងឡាយអើយឥឡូវនេះអញចាំសិលឧបោសថ7ថ្ងៃនេះហើយសូមបីនឹងមានភ្លៀងធ្លាក់ចុះមកដល់មួយដំណក់នោះក៏គ្មានឡើយដូច្នេះតើយើងនឹងគិតធ្វើដូចម្តេចតអំពីនេះទៅទៀតតើអស់មុខមន្ត្រីផងទាំងឡាយក្រាបបង្គំទូលថាសូមទានព្រះមេត្តាប្រោសយើងខ្ញុំអង្គម្ចាស់បានដឹងឮថាព្រះបាទស្រីវេសន្តរជាព្រះរាជបុត្រព្រះបាទស្រីសញ្ជ័យនៅនាចេតដរនគរសពថ្ងៃនេះតែងនឹងយកមាសប្រាក់ឲ្យទានស្មុំជាចោផងទាំងឡាយមិនដែលដាច់ឡើយយើងខ្ញុំឮថាព្រះអង្គមានដំរីរត់មង្គលមួយឈ្មោះបច្ច័យនិកេនរេនគុជសារីឯដំរីនោះសោតថាបើដូចដល់ទៅឋានឯណាហើយភ្លៀងក៏តែងបង្អល់ធ្លាក់ចុះមកក្នុងទីនោះរីស្រូវអង្គសណ្ដែកល្ងនោះក៏កើតមានឡើងប្រកាសទាំងមាសប្រាក់កៅកងសម្បត្តិសម្បូរសោតក៏កើតមានឯងច្រើនសូមទ្រង់ព្រះមេត្តាប្រោសមានតែព្រះអង្គប្រើព្រៀមទៅសូមដំរីនោះនាំយកមកឥឡូវនេះអងព្រះមហាក្សត្រទ្រង់ព្រះសណ្ដាប់ហើយមានព្រះហឫទ័យនោះត្រេកអរក្រៃពេកទើបស្រាវជ្រើសរើសអស់ព្រៀមផងទាំងឡាយនោះបាន8នាក់តេសាំងនាមៀនីរីឈ្មោះព្រៀមទាំង8នាក់នោះមួយឈ្មោះរៀមព្រៀមមួយឈ្មោះធជ្ជព្រៀមមួយឈ្មោះលក្ខណៈព្រៀមមួយឈ្មោះសុជាតព្រាមមួយឈ្មោះកៅដញ្ញព្រាមមួយឈ្មោះសយាមព្រាមព្រះមហាក្សត្រាធិរាជមានព្រះបន្ទូលផ្ដាំដោយនៅដំណើរនោះស្រេចហើយឲ្យដំណើរព្រាមទាំង8នាក់នោះទៅអងអថតេព្រាហ្មណោអនុពពេនៈចេតតតរណករੰបត្ថាទៀនកេភតੰហ៊ុញចិត្ត្វាព្រាហ្មទាំង8នាក់នោះដើរទៅតាមរណ្ដាប់រណ្ដោយទៅដល់នគរចេតដរនោះព្រាហ្មហូបបាយល្ងាចនៅសាលាទៀនហើយដេកសម្រាកនៅនាឋាននោះ
នាកាលព្រាមនឹងដេកនោះមកគិតពិចារណានឹងគ្នាថាមនាលគ្នាយើងអើយមានតែយើងយកល្អងធូលីដីខ្សាច់លាបស្រឡាបអស់ទាំងខ្លួនយើងនោះទើបព្រះអង្គតតរមលមើលមកយើងស្គាល់ជាក់ថាព្រាមព្រាមគិតនឹងគ្នាម្លោះហើយក៏ដេកលក់ស្រមុកខៃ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 ខូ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 ដរាបដល់ថ្ងៃអងបបិតអើយលុះព្រឹកប្រហៀមឡើងនោះឯងព្រះបាទស្រីវេសន្តរព្រះអង្គស្រង់ជំរះស្រេចហើយទើបសោយនៅភោជនាហារត្រកាលមានឲ្យជារស់ពិសាផ្សេងផ្សេងទើបព្រះអង្គទ្រង់គ្រឿងប្រដាប់សម្រាប់ប្របីស្រេចហើយនៃស្ដាច់ឡើងគង់លើបាដំរីរដ្ឋមង្គលប្រសើរស្ដាច់លីលាទៅតតសាលាទានទាំង6នោះស្ដាច់ចែកចាយព្រះរាជទ្រព្យព្រះរាជទានស្មុំយាចកផងទាំងឡាយរីព្រៀមទាំង8អ្នកនោះយល់ស្មុំផងទទួលយកទាននោះឆោឡោចង្អៀតទាំងសាលានឹងចូលទៅសូមដំរីបច្ច័យអ្នកគេនរិនគុជសាឯដតឋាននោះពុំបានឡើយហើយបបួលគ្នាដើរទៅកាន់សាលាទានឯត្បូងឈរលើដំបូកបានបន្តិចកើព្រះមហាក្សត្រាធិរាជស្ដាច់បដំរីទៅតតសាលាទានឯដតទ្វាឯត្បូងនោះហើយព្រៀមទាំង8អ្នកនោះរមិលមើលទៅយល់ព្រះមហាក្សត្រាធិរាជក៏នាំគ្នាលើកដៃដាក់លើសេរសាក្រាបបង្គំទូលសេចក្តីដូច្នេះថាជយតោភវੰជយតោភវੰវេសន្តរោសូមព្រះបាទស្រីវេសន្តរដ៏ជាមហាក្សត្រថ្លៃប្រសើរព្រះអង្គមានជ័យជំនះព្រះអង្គមានជ័យជំនះឈ្នះអស់សត្រូវផងទាំងពួងព្រះមហាក្សត្រស្ដេចតតយល់ព្រាមទាំង8អ្នកនោះហើយមានព្រះបន្ទូលដណ្ដឹងសួរជាបាទព្រះគៀថាដូច្នេះថាបរិយហកច្ឆនៈខឡោមាបកតន្តារាជសេរាបកមហៈតកេណងពីហុងកឹងម៉ងយាចន្តិព្រាមណាទេមនីប្រស្ដែងព្រាមអើយអញពិតពើរមិលមើលទៅប្រស្ដែងនេះហើយយល់អាក្រក់អវ័យមលបាយអេះសឹងប្រឡាក់នៅផង់ធូលីដីសាច់ដ៏មានថ្មិញសប្រស្ដែងលើកនៅដៃស្ដាំដាក់លើក្បាលហើយពោលដូច្នេះថាជយតោភវੰជយតោភវੰនោះតើប្រស្ដែងមានបើចង់សូមទ្រពអ្វីអំពីអញាព្រាមទាំង8អ្នកនោះលឺហើយក្រាបថ្វាយបង្គំប្រណម្យទូលជាបាទគៀថាដូច្នេះថារតនំទេវៈយាចាមៈសេវិណੰរដ្ឋវឌ្ឍនੰតតិហេបវរੰនីកៀងអ៊ីសាតន្តੰឧរិយហវត្តេបបពេលព្រះនរាយណរបដីស្រីសមតិទេពមហារាជប្រសើរអើយយើងខ្ញុំមកសូមដំរីរត់ប្រសើរតែងនឹងចម្រើនសេរីសួស្តីអ្នកស្រីពិរិះផងទាំងពួងដ៏មានភ្លុកស្ដាំនោះងទន្ទាំងកំពុងពេញកម្លាំងដ៏មានចាមរៈនោះស្គាយស្គាំងរាំងកន្លងបោះព្រះធរណីសូមព្រះអង្គព្រះរាជទានមកយើងខ្ញុំព្រះអង្គអងតាំងសតវាមហាសត្តោអហង
សៃសមីតឹងកត្ថាអច្ឆតិកទៀនងទាតកាមេមហិព្រះមហាក្សត្រស្ដេចស្ដាប់ពាក្យព្រាហ្មណ៍ហើយព្រះអង្គទ្រង់ព្រះចិន្តាពិចារណាថាអញនៅសពថ្ងៃនេះគិតតែនឹងចង់ឲ្យអច្ឆតិកទៀនគឺទៀនក្នុងខ្លួនអញឥឡូវនេះព្រាហ្មណ៍សូមតម្រៃបច្ច័យអ្នកគេនេះហៅថាពិហេរៈទៀនក្រៅខ្លួនអញក៏អញនឹងឲ្យឥឡូវនេះឯងព្រះបរមពុទ្ធិសັດទ្រង់ព្រះចិន្តាពិចារណានៅប្រការឧបាលនោះហើយទើបមានព្រះបន្ទូលទៅនឹងព្រាហ្មណ៍ទាំង8អ្នកនោះសូត្រជាបាទប្រគាថាដូច្នេះថាតតិមីអ្នកវិកម្បាមីយ៉ាងម៉ងទាចន្ទេព្រាហ្មណាបភិណੰកញ្ចរੰតន្តੰឧបកុយហੰកជុតតមន្តេហើយប្រស្ដែងព្រាហ្មណ៍ហើយអញនៅសពថ្ងៃនេះពុំមានចិត្តរន្ធត់ទៅដោយចិត្តកំណាញ់ឡើយមួយសោតអញនៅសពថ្ងៃនេះពុំមានសំណល់សំចៃលាក់នៅទ្រពល្អអ្វីមួយនឹងស្មោមនោះឥតអង្គីមានឡើយឥឡូវនេះប្រស្ដែងមកសូមដំរីរតមង្គលដ៏ជាដំរីឥដំសំជារាជពាហនៈដ៏ប្រសើរអំពីអញអញនឹងប្រទានឲ្យប្រស្ដែងឥឡូវនេះអងតេនវុតតាំងហេតុនោះអងព្រះអង្គបានត្រាស់ហើយព្រះអង្គមានព្រះបន្ទូលនឹងព្រះមហាសារិបុត្រថេរថាហតថេខន្ធតោអរិយហៈរាជាចាគាធិមីអ្នកសោព្រាហ្មណានាំងអតាទានាំងសេវិនាំងរដ្ឋវឌ្ឍនន្តេហើយបាសារិបុត្រអើយកាលនោះព្រះបាទស្រីវេសន្តរបរមក្សត្រតែងមានព្រះរាជហឫទ័យសទ្ធាជ្រះថ្លាត្រង់ព្រះរាជទានដំរីបច្ច័យនិកេនរិនគុជ្ជសាស្រេចហើយស្ដេចចុះអំពីដំរីរតមង្គលប្រតិសិន3ជុំហើយស្ដេចតតមើលឋានឯណាពុំទាន់ប្រដាប់សពគ្រប់មិញព្រះអង្គក៏ឲ្យប្រដាប់បំពេញអស់ឋានទាំងនោះឲ្យពេញបរិបោរួចត្រង់មានព្រះបន្ទូលហៅពួកព្រាហ្មណ៍ទាំងអស់នោះឲ្យចូលមកហើយស្ដេចចាប់ប្រម៉ោយដំរីរត់មានឧបមា3ដូចកំរងផ្កាប្រាក់ស្ដេចដាក់លើដៃព្រាហ្មណ៍ហើយស្ដេចយកនៅទឹកកណ្ឌីមាសដែលពេញនីតោនៅទឹកអប់ត្រឡប់នៅគន្ធពិដោព្រះអង្គទ្រង់ជ្រោចទឹកលើដៃព្រាហ្មណ៍ហើយព្រះរាជទានដំរីរត់មង្គលនោះទៅឲ្យព្រាហ្មណ៍ទាំងអស់នោះអងហើយបាសារីបុត្រអើយរីឯគ្រឿងប្រដាប់ជើងដំរីទាំង4នោះសោតមានតម្លៃ400,000ដំឡឹងរីគ្រឿងប្រដាប់សម្រាប់សងខាងជើងដំរីនោះសោតមានតម្លៃ200,000ដំឡឹងរីសម្ពុតរាយផ្កាយមាសពាសដៃដផ្ទៃដំរីនោះសោតមានតម្លៃ100,000ដំឡឹងរីឯបណ្ដាញរត់ទាំង3ជាគ្រឿងប្រដាប់រំយោលលើខ្នងដំរីនោះមានតម្លៃ300,000ដំឡឹងរីគ្រឿងប្រដាប់ថ្ពាល់ដំរីទាំងសងខាងនោះមានតម្លៃ200,000ដំឡឹង
រីសំពុតរត់កំពុលពីក្រាលលើខ្នងដំរីនោះមានតម្លៃ100,000ដំឡឹងរីគ្រឿងប្រដាប់ពងដំរីនោះមានតម្លៃ100,000ដំឡឹងរីមនីរតទាំង3ប្រដាប់ចង្ការដំរីនោះមានតម្លៃ300,000ដំឡឹងរីឯគ្រឿងប្រដាប់ទាំងសងខាងត្រចៀកដំរីនោះមានតម្លៃ200,000ដំឡឹងរីឯគ្រឿងប្រដាប់ភ្លុកដំរីទាំងសងខាងនោះមានតម្លៃ200,000ដំឡឹងរីមនីរតជាគ្រឿងប្រដាប់ប្រម៉ោយដំរីនោះមានតម្លៃ100,000ដំឡឹងរីមនីរតប្រដាប់កន្ទុយដំរីនោះមានតម្លៃ100,000ដំឡឹងរីមនីរតប្រដាប់ជើងចិនដើតែងនឹងឡើងដំរីនោះមានតម្លៃ100,000ដំឡឹងរីខ្ទះដណ្ដាំបាយឲ្យដំរីសប្តាហ៍ថ្ងៃនោះមានតម្លៃ900,000ដំឡឹងរីនឹងស្រដីអស់ទ្រពគ្រឿងប្រដាប់សម្រាប់ដំរីនោះមកផ្សំអស់ទាំងអំបាននោះត្រូវជាមាស200,000និង400,000ដំឡឹងអងឯទ្រពក្រៅអំពីនោះទៅរីមនីរតប្រដាប់កងវេនោះក្តីសឹងមានតម្លៃនឹងកាត់ថ្លៃនោះពុំបានឡើយព្រះអង្គឲ្យទានមិនប៉ុន្តែដំរីនឹងគ្រឿងប្រដាប់នោះឡើយហើយស្ដាច់ប្រទានអស់ទាំងបេតម៉ោត្រមៈរក្សាទាំង500ស្ដាច់ឲ្យទៅជាទានមួយអន្លើនឹងដំរីនោះឯងកាលនោះសេចក្តីអស្ចារ្យកើតមានប្រកាសទាំងក្រឡាមហាប្រតិពីឯងក៏កំរើកជាដើមដូចនៃដែលបានពោលរួចមកហើយសូមអនុមោទនីតមតហង្កបកាសេនតោសត្ថាហរិអាធរឯណាពុំទាន់ប្រកាសបត់ព្រះបលីឯណាពុំទាន់ចែងច្បាស់លុះព្រះអង្គបានត្រាស់ហើយព្រះអង្គមានព្រះបន្ទូលនិងភិក្ខុផងទាំងឡាយសូត្រជាបាទព្រះគាថាដូច្នេះថាតតិយសេយ៉ាងភិសនកੰងតតិយសេលោមហង្សណੰងហដ្ឋេនីកេបតនមហិមេតនីសមៈកម្មបថាតតិយសេយ៉ាងភិសនកੰងតតិយសេលោមហង្សណੰងហដ្ឋេនីកេបតនមហិខោភិនថនករੰងតតិយសមាកលੰងបុរੰងអាសេខោសោចវិពលោមហាហដ្ឋេនីកេបតនមហិសេវិណੰងរដ្ឋវឌ្ឍនេតេហិខវេហៃភិក្ខុផងទាំងឡាយអើយនីកាព្រះវេសន្តរព្រះរាជទានដំរីបច្ច័យអ្នកគេនរិនគុច្ចសាទៅព្រាមទាំង8អ្នកនោះក៏កើតអស្ចារ្យជាពលឹកមុខគួរខ្លាចនាំឲ្យព្រឺព្រួចអស់ទាំងលោមាអស់ទាំងនគរក៏ភ្ញាក់ផ្អើលវរវឹកសូស័ព្ទឥកធឹកលាន់ឮរំពងដល់ប្រសាតែងធ្វើនៅសេចក្តីចម្រើនដល់អ្នកស្រុកស្រីភិរិយអៃដកាណងព្រាហ្មណោកេរៈតៈខេណៈទ្វីរេហដ្ឋੰងលភិតវ៉ាហដ្ឋេបតហេសេតិ
តិតវាមហាជនៈបរិវុតោអ្នកករៈមច្ឆេនៈបាយងសោកាណោះព្រាមទាំង8អ្នកមកសូមដំរីបច្ច័យនាគេនរិនគុជសានៅទ្វារឯត្បូងនោះបានហើយក៏នាំគ្នាឡើងជិះអំពីក្បាលរៀងទៅដល់កន្សៃបោចេញទៅមួយអន្លើនៅបរិវារផងទាំងឡាយប្រមាណ500នាកណ្ដាលព្រះនគរនោះឯងរីអស់មហាជនរមិលមើលទៅយល់ដំរីរត់មង្គលហើយក៏ស្រដីទៅវិញទៅមកកាន់គ្នាថាអ្នកទាំងឡាយអើយព្រាមនេះវានាំដំរីអំពីឯណាបោទៅនោះអេះអ្នកខ្លះរត់ទៅស្រែកដណ្ដឹងសួរថាវើយព្រាមប្រស្ដែងបានដំរីនោះអំពីឯណាក៏បោទៅប្រងើយដូច្នេះអះរាមមកព្រាមស្ដាប់ហើយឆ្លើយថាប្រស្ដែងដណ្ដឹងធ្វើអ្វីដំរីប្រស្ដែងឬអ្វីអះដំរីនេះព្រះបាទស្រីវេសន្តរព្រះអង្គឲ្យទានយើងយើងយកជីកបោទៅឯងអេះការងារអ្វីនឹងប្រស្ដែងក៏ប្រស្ដែងមកដណ្ដឹងអញ្ចឹងណាអ្នកខ្លះបូចមាត់បត់ដំដៃបង្ហាញទៅថាណែប្រស្ដែងដណ្ដឹងរកដំដៃដៅខ្នងឬមួយនឹងចង់ស៊ីផ្លែស្រមោដៅក្បាលវិញណាព្រាមស្រដីតែម្លោះហើយក៏បោដំរីនោះចេញទៅដើរនៅទ្វារឯជើងព្រះនគរនោះអងរីអស់អ្នកនគរទាំងឡាយហេតុតែទេវតាមកអភិសចិត្តនោះមិញណាក៏សឹងតែខឹងនឹងព្រះពោធិសត្វនោះមហិមាក្រៃពេកហើយបបួលគ្នាទៅជំនុំនៅនីមុខព្រះលានស្រដីនៅពាក្យនោះកងរំពងឮទៅនីកណ្ដាលអាកាសតែអ្នកវុតតាំងហេតុនោះអងព្រះអង្គបានត្រាស់ប្រាជ្ញាសារពេជ្ជដាញៀនព្រះអង្គមានព្រះបន្ទូលនិងព្រះសារីបុត្រតថែសូត្រជាបាទព្រះគាថាដូច្នេះថាអដ្ឋេដ្ឋវត្តតេសត្តហូតមុឡោភេរវោមហាហដ្ឋនីកេបតិណមហិខោភិនថអ្នកករង្គតទាអដ្ឋេដ្ឋវត្តតេសត្ថោតមុឡោភេរវោមហាហដ្ឋនីកេបតិណមហិសេវិណង្គរដ្ឋវត្តនេតេថាហៃបាសរិបុត្រអើយអៃដកកានោះរីអស់អ្នកនគរផងទាំងឡាយគេខឹងនឹងអញតថាគតត្បិតតែឲ្យទៀនដំរីមង្គលប្រសើរទៅព្រាមហាក់ដូចនឹងរបើករលើងទាំងព្រះនគរនោះឯងមនាលបាសារិបុត្រអើយនីកាលអញតថាគតប្រទានដំរីមង្គលតែងធ្វើនៅសេចក្តីចម្រើនដល់អ្នកស្រុកស្រីភិរិយកាលនោះមានសោកងរំពងទាំងនគរស្រីភិរិយនោះមុខគួរស្ញប់ស្ញែងជាពលិកគ្រានោះអ្នកនគរមានចិត្តខេខឹងនឹងព្រះពោធិសត្វព្រោះតែព្រះអង្គព្រះរាជទានដំរីនាគេនរិនគុជសានោះទើបនាំគ្នាឡើងក្រាបបង្គំទូលដល់ព្រះបាទស្រីសញ្ជ័យមហារាជដ៏ជាសម្ដេចព្រះវររាជបិតាតែអ្នកវុតតាំងហេតុនោះព្រះអង្គមានព្រះបន្ទូលសូត្រជាបាទព្រះគាថាដូច្នេះថាអុគ្គាចរាជពតថាចៈវេសយានាចៈព្រាមណោហដ្ឋារោហាអានិកដ្ឋារយចេកាបត្តិការកាកេវលាចាបេនិកមោសេវិយោចាបេសមាកតា
តតវានីកៀងនិយមៀនងតេរញ្ញូបដិវេតយងវិធម្មងទេវៈតេរដ្ឋងពតតោវិសន្តរោតវៈកថាងនោហដ្ឋេនងតេជានីកៀងរញ្ជសៈបោជីតੰកថាងនោកញ្ញរੰតេជាអ៊ីសាទៀនតੰអ៊ុរៈលហវੰហេតតញ្ញੰសពៈយទ្ធានੰសពៈសេតੰកៈចុត្តមੰមន្ដកម្ពុលៈសញ្ជនੰបភិនੰសុតតោមន្តនੰតន្តੰសវីលៈវិជនੰសេតੰកេឡាសឡាតិសੰងសុបត្តយੰសាថបនੰងសហត្តេបੰងអខ្យានੰងរាជៈវីហឹងព្រាមណានੰងអតិធនន្តេកាលនោះពួករាជបុត្រដែលមានកេរ្តិ៍ឈ្មោះល្បីល្បាញពួកឈ្មួញពួកព្រាហ្មណ៍ពួកពលដំរីពួកពលសេះពួកពលរដ្ឋពួកពលថ្មើរជើងរួមទាំងពួកនិគមកដុម្ពីពួកអ្នកស្រុកស្រីភិរិយកាលបានឃើញព្រាហ្មណ៍បដំរីចេញទៅដូច្នោះក៏មកប្រជុំព្រមលមមជាមួយគ្នាហើយក្រាបទូលព្រះមហាក្សត្រថាទេវៈបពិតព្រះសម្មតិទេពក្សត្រថ្លៃប្រសើរអើយរីព្រះបាទស្រីវេសន្តរជាបរិជ្ជបុត្ររបស់ព្រះអង្គមិនថិតដោយនៅកលងធម្មដេចឡើយក៏មកយកឯដំរីរតមង្គលដ៏ប្រសើររបស់យើងខ្ញុំបរិជ្ជទានទៅជាទានព្រាមនីដំរីនោះមានរស្មីភ្លឺផ្លេកផ្លេកមានចម្រៈស្គាយស្គមរាំងកលងបោសព្រះធរណីហើយមានភ្លុកឯស្ដាំនោះងទន្ទាំងអាចញោមញីអស់សត្រូវផងសំនៅស្វេតិឆ័ត្រជារាជយានដ៏ប្រសើរតែងនឹងនាំព្រះមហាក្សត្រដ៏មានខ្លួននោះសពប្រហែលនឹងភ្នំកៃលាសបរពត្តដ៏ជាដំរីប្រសើរមិនដាច់ឡើយក៏លើកឲ្យទៅជាទៀនព្រាមសំអ្វីនឹងព្រាមនោះណាឲ្យតែដំរីនោះទៅរាមិនដាច់ឡើយក៏ឲ្យទាំងស្វេតិឆ័ត្រគ្រឿងប្រដាប់ពេតម៉ោត្រមាក់ទាំង500នោះទៅផងវាអស់សោះរលីងជាម្ដងអងលុះអ្នកនគរទាំងនោះក្រាបបង្គំទូយ៉ាងនេះហើយទើបក្រាបទូសោតជាបាទគាថាដូច្នេះទៀតថាអញ្ញបាណាញ់សោតៈជ្វាវត្តសេនាសនានិចៈអេតੰខោទាអ្នកបដិរូបੰអេតੰខោព្រាហ្មណារហੰអហង្តេវៈសរិយជាណូសេវិណੰរដ្ឋវត្ថណូកថੰវេសន្តរោពតោកជាំងភៀជេតេសញ្ជយៈសជេថ្វង្នករេសសេសេវិណੰវជណੰអ៊ីទៀងមញ្ញេតੰសហពតេអ្នកសេវីហដ្ឋេករេសរេតេបបិទ្ធព្រះសម្មតិទេពក្សត្រថ្លៃប្រសើរអើយព្រះបាទស្រីវេសន្តរនោះព្រះអង្គគួរតែបរិជ្ជទានបាយទឹកសម្ពុតអាវសៅស្បៃទីដេកទីអង្គុយផងទាំងពួងត្បិតរបស់អស់នេះសឹងសមគួរដល់ទានទាំងជារបស់ជាសមគួរដល់ពួក
ព្រៀមផងបបិទ្ធព្រះបាទស្រីសញ្ជ័យមហារាជអើយព្រះបាទស្រីវេសន្តរជាព្រះរាជបុត្ររបស់ព្រះអង្គបានឡើងគ្រងរាជតព្រះវង្សតែងទ្រង់ធ្វើសេចក្តីចម្រើនដល់អ្នកស្រីពិរិះទាំងឡាយម្តេចឡើយក៏មកយកដំរីរតមង្គលទៅព្រះរាជទានដល់ព្រៀមលកឹកណាតែព្រះអង្គមិនព្រមធ្វើតាមពាក្យអ្នកស្រីពិរិះនេះទេអ្នកស្រីពីរះនឹងធ្វើព្រះអង្គព្រមទាំងព្រះរាជបុត្រឲ្យលុះនៅក្នុងកណ្ដាប់ដៃគេមិនទេឡើយព្រះបាទស្រីសញ្ជ័យមហារាជព្រះអង្គទ្រង់ព្រះសន្តាប់សម្ដីអ្នកស្រីពីរះអស់នោះហើយក៏ទ្រង់ព្រះចិន្តាថាមនុស្សអស់នេះប្រាថ្នានឹងសម្លាប់បាវេសន្តរកូនអញទើបទ្រង់មានព្រះរាជាអង្ការសូត្រជាបាទព្រះគាថាដូច្នេះថាកាមੰងជាអ្នកបតូមីសេរដ្ឋញ្ចាបេវិនាសតោនីហੰសេវិណੰងវចនារាជពតតੰងអធ្វសកੰងបពាជយសការដ្ឋាបតតោហិមមៈឧរសោកាមੰងជាអ្នកបតូមីសេរដ្ឋញ្ចាបេវិនាសតោនីហੰសេវិណੰងវចនារាជពតតੰងអតូសកੰងបពាជយសការដ្ឋាបតតោហិមមៈអដ្រជូនីហចតស្មੰងទុភយੰអរិយសីលវតោហិសោអសេលូកោពេមេអសបាបញ្ចបសវេពហុងកថាំងវេសន្តរੰពតតੰងសទ្ធេនៈឃាតយាមៈសេតេទោះយោបីជនបាត់ផែនដីវិនិះបាត់បង់ទៅយ៉ាងណាក៏ដោយអញមិនព្រមបណ្ដិញរាជបុត្រជាអ្នកឥតទោសឲ្យថយចេញចាកផែនដីស្រីភិរិយតាមពាក្យអ្នកស្រីភិរិយផងទាំងឡាយឡើយព្រោះបាវេសន្តរជាបុត្រកើតអំពីទ្រង់របស់អញកើតអំពីខ្លួនអញមួយវិញទៀតអញមិនគួរប្រទោសរាយនឹងបាវេសន្តរឡើយព្រោះបាវេសន្តរនោះជាអ្នកមានសិលដ៏ប្រសើរលុះឲ្យអញសម្លាប់បាវេសន្តរដោយគ្រឿងសត្រាវុធដូចម្តេចបានពួកអ្នកស្រីពិរិះបានស្ដាប់ព្រះរាជាតម្រាស់នោះហើយទើបនាំគ្នាក្រាបបង្គំទូលព្រះបាទស្រីវិសញ្ជ័យថាមានណੰងតាន់ដេនៈសន្ធេនៈអ្នកហេសោពន្ធនីរហោបពាជេហេចណੰងរដ្ឋាវកេសវតោបពពតេតេបបិទ្ធព្រះសម្បត្តិទេពសត្វថ្លៃប្រសើរអើយរីព្រះបាទស្រីវេសន្តរដ៏ជាព្រះរាជាអរះរបស់ព្រះអង្គនោះមិនគួរកាប់នឹងដាវវាយនឹងដំបងចងនឹងខ្សែទេគ្រាន់តែនឹងបណ្ដិញឲ្យទៅនៅឯភ្នំគិរីវង្គតបរិពតប៉ុណ្ណោះបានហើយព្រះបាទស្រីសញ្ជ័យទ្រង់ព្រះសន្តាប់ពាក្យអ្នកស្រីពិរិះទាំងនោះក្រាបទូលដូច្នោះហើយទើបទ្រង់មានព្រះបន្ទូលសូត្រជាបាទព្រះគាថាដូច្នេះថាអេសោជេសេវិណੰងឆន្ទូឆន្ទាំងអ្នកបនុទាមហសេអ៊ីម៉ੰងសោវៈសតោរតੰងកាមេចៈបរិភុញ្ចតោតតោរតយាវិវៈសនេសូរិយសុគមណੰងបតិសមគ្គាសេវិយោហុទ្ធវារដ្ឋាបពជយន្តុតន្តេម
មនាលអ្នកទាំងឡាយអើយបាវេសន្តរមានទោសនឹងអ្នកទាំងឡាយនឹងបណ្ដេញគាត់ចេញអញនឹងថាថ្វីឡើយតែសូមឲ្យអ្នកទាំងឡាយអត់ទោសគាត់នារីត្រីនេះសិនចាំដល់ព្រឹកស្អែកឡើងសឹមអ្នកទាំងឡាយមកប្រជុំព្រមលមមជាមួយគ្នាហើយបណ្ដេញគាត់ចេញទៅអងរីព្រះបាទស្រីសញ្ជ័យព្រះអង្គមានព្រះបន្ទូលម្លោះហើយក៏ឲ្យដំណើរពួកអ្នកស្រីភិរិយាទៅកាន់ឋានលំនៅអាត្មាទីតីទីតីឯក្រោយនោះឯងព្រះអង្គមានព្រះបន្ទូលប្រើរាជអាមាត្យមួយឲ្យនាំព័ត៌មានទៅថ្កានព្រះរាជបុត្រអាមាត្យនោះទទួលព្រះរាជអង្ការហើយក៏ទៅកាន់ព្រះរាជនិវេសព្រះបាទស្រីវេស្សន្តរក្រាបទូលព័ត៌មាននោះសព្វគ្រប់សូមអនុមោទនីតមថងបកាសេនតោសត្ថាហរិអាទធរណាពុំទាន់ប្រកាសបាត់ព្រះបលីណាពុំទាន់ចែងច្បាស់លុះព្រះអង្គបានត្រាស់ហើយព្រះអង្គមានព្រះបន្ទូលនឹងវិខុផងទាំងឡាយសូត្រជាបាទប្រគាថាដូច្នេះថាឧទ្ធេហេភគេកតេតរៈមាណូកន្ធ្វាវិសន្តរង្គវតៈសេវិយោទេវៈតេកុន្ធាណេកមេចសមាកតាអុគ្គាចរិយពតតាចវេសយានាចព្រាហ្មណាហាត់ថារោហាអនីកត្ថារដ្ឋិកាបត្តិការកាកេវៈឡោចាបេនិគមោសេវិយោចាបេសមាកតាភិក្ខវេមនីយភិក្ខុផងទាំងឡាយអើយកាលនោះព្រះបាទស្រីសញ្ជ័យព្រះអង្គមានព្រះបន្ទូលនឹងរាជអាមាត្យថាមនីលអាមាត្យអើយចូលបាទៅប្រាប់បាវេសន្តរឥឡូវនេះឯងថាអ្នកស្រីពិរិះផងទាំងពួងគេខឹងនឹងបាវេសន្តរត្បិតតែអ្នកឲ្យទានដំរីរត់មង្គលប្រសើរទៅព្រាមរីរាជអាមាត្យទទួលយកព្រះរាជាបន្ទូលថ្លៃពិសេសហើយក្រាបថ្វាយបង្គំលាទៅកាន់សំណាក់ព្រះបរមពុទ្ធសាសន៍ក្រាបទូលព្រះបាទស្រីវេសន្តរថាបបពិតក្សត្រថ្លៃប្រសើរអើយឥឡូវនេះអស់អ្នកស្រីពិរិះផងទាំងឡាយគេខឹងនឹងព្រះអង្គនេះណាស់ទោះព្រះរាជទេពីក្តីនៅអស់ស្រីព្រះស្នំក្រមការភ្នាក់ងារស្រុកស្រែក្រៅលំនៅជនបទកំណត់ស្រុកតូចស្រុកធំសមណៈព្រាហ្មណាចាភ្នាក់ងារនាយដំរីនាយសេះនាយរទេះគេសឹងតែខឹងនឹងព្រះអង្គព្រមលមមអស់ទៅហើយបបិទ្ធមហារាជអើយនីព្រឹកស្អែកនេះឯងលុះព្រះអាទិត្យរះឡើងហើយគេនឹងបំបោបង់ព្រះអង្គចេញទៅអងមហាសត្វតោអហៈព្រះមហាសត្វព្រះអង្គមានព្រះបន្ទូលទៅនឹងអាមាត្យថាកស្មឹងមេសិវិយោកុទ្ធាយោអ្នកបស្សាមិទុក្កដੰងតੰងមេកតេវិយាចក្ខកស្មាបពៈជយន្តិមន្តេថាមនីលរាជអាមាត្យអើយព្រោះរឿងអ្វីបានជាពួកអ្នកស្រីពិរិះគេខេខឹងនឹងយើងយើងមើលមិនឃើញអំពើអាក្រក់អ្វីឡើយចូលអ្នកប្រាប់អំពើអាក្រក់នោះឲ្យយើងបានដឹងផងចុះហេតុអ្វីបានជាគេនាំគ្នាបំបោបង់យើងចេញរាជអាមាត្យនោះក្រាបបង្គំទូលស្នងថាអុគីចៈរាជពតតាចៈវេសយានាចៈព្រាហ្មណាហត្ថារោហាអនីកត្ថារដ្ឋិកាបត្តិការកាអ្នកកតិយេនេអ្នក
ខៃយន្តេតាស្មាបពៈជាយន្តេតន្តេពួកអុគហជនពួករាជអាមាត្យពួកឈ្មួញពួកព្រាមពួកពលដំរីពួកពលសេះពួកពលរដ្ឋពួកពលថ្មើរជើងនាំគ្នាថ្មេះតេះឌីលខឹងនឹងព្រះអង្គព្រោះតែព្រះអង្គព្រះរាជប្រទានដំរីបច្ច័យនាគានរិនកុចសាហេតុនឹងហើយបានជាគេនាំគ្នាបំបោបង់ព្រះអង្គចេញព្រះមហាសត្វទ្រង់ស្ដាប់ហេតុភេទនោះហើយមានប្រតិសោមនោះត្រាស់ថាហតយ៉ាងចខំបហង្គតេជាងកង្គមេបៀហេរកង្គភណង្គហេរញ្ញង្គវីសុវណ្ណង្គវីបតតាវេឌុរិយាមណីតៈខេណង្គវាមហੰងពីហុងតិស្វាយាចកមាកតេតៈតយ៉ាងណាវិកម្បយ៉ាងទាណេមេរមតៃមនូកាមੰងមੰងសេវិយោសប្បេបពាចេនតោហនន្តវាទេវៈទាណីវិរៈមិសੰងកាមੰងឆិនតន្តោសត្តធាទេថាមនីលរាជអាមាត្យអើយកុំថាតែដំរីបច្ច័យនាគិនដែលអញឲ្យទៅជាទៀនព្រៀមនោះឡើយអញគិតសពថ្ងៃនេះចង់តែនឹងឲ្យនៅអច្ឆតិកៈទៀនគឺទៀនក្នុងខ្លួនអញឯងាឥឡូវនេះព្រៀមវាមកសូមដំរីបច្ច័យនាគិនហៅថាពិហេរៈទៀនគឺទៀនក្រៅអំពីខ្លួនអញអញនឹងស្ដាយថ្មីចៅអាមាត្យអើយអស់អ្នកស្រីពិរិះផងគេខឹងនឹងអញត្បិតអញឲ្យទៀននោះទោះគេនឹងកាត់ខ្លួនអញជា7កំណាត់ក្តីក៏អញមិនភ្លេចត្រង់ឲ្យទៀននោះឡើយតាំងសត្វាកត្តានេវៈរញ្ញាចៈអ្នកនីកៈរេហេតនង្គអតណោមតិយាអេវៈអបរង្គពេសាសនង្គកថន្ថោអហៈរាជអាមាត្យស្ដាប់ព្រះបន្ទូលព្រះបរមពោធិសត្វហើយក្រាបថ្វាយបង្គំប្រណម្យទូលព័រមានឌីតីវិញទៀតហេតុអាមាត្យនោះស្រឡាញ់ព្រះបរមពោធិសត្វនោះឯងទើបក្រាបទូលជាបាទគាថាដូច្នេះថាអេវន្តង្គសេវិយោអាហុនេកមេជ្ជសមាកតាកោនតេមីរាយៈតៃរេណៈគិរិមីរច្ចរង្គមតេយេអ្នកបពវចិតាយន្តេតេអ្នកកជតោសុបតតោទេបបិនមហារាជអើយរីអស់អ្នកស្រីពិរិះផងទាំងឡាយគេជំនុំព្រមលមមហើយគេនឹងបណ្ដេញព្រះអង្គឲ្យទៅនៅភ្នំអរញ្ញបរពតអាស្រ័យនឹងស្ទឹងកោនតេមេរៀអ្នកទីតាំងសត្វាមហាសត្វតោព្រះបរមពោធិសត្វទ្រង់ស្ដាប់ពីរាជអាមាត្យនោះហើយមានព្រះបន្ទូលថាប្របីហើយរាជអាមាត្យយើងនឹងដើរទៅតាមផ្លូវជាតិដំណើរនៃព្រះមហាក្សត្រដែលធ្វើខុសទាំងឡាយប៉ុន្តែឥឡូវនេះពួកអ្នកនគរបំបោបងយើងមិនមែនដើរទោសដតីឡើយព្រោះតែយើងឲ្យដំរីរត់ទៅជាទៀនព្រៀមបើដូច្នោះទុកបង់ឲ្យយើងឲ្យសត្តសតកមហាទានបានមួយថ្ងៃសិនសូមឲ្យអ្នកនគរគេបង់អង្គទុកឱកាសឲ្យយើងមួយថ្ងៃសិនដល់ព្រឹកស្អែកយើងបានឲ្យទានរួចហើយសឹមយើងទៅក្នុងថ្ងៃខានស្អែកហើយទ្រង់សូត្រជាបាទគាថាដូច្នេះថា
សោហង្កតេនកមិសាមិយេនកេចតេទូសការតន្តិវង្សមេខមថាយាវទានណੰតតិមិហន្តេយើងនឹងទៅតាមផ្លូវរបស់ក្សត្រដែលធ្វើខុសសូមអ្នកទាំងឡាយអត់ទោសបងអង្គឲ្យយើងមួយយប់មួយថ្ងៃសិនទម្រាំយើងឲ្យទៀនស្រេចតាំងសត្វាកត្តារាជអាមាត្យស្ដាប់ព្រះបន្ទូលថ្លៃនៃព្រះពោធិសត្វហើយក៏ទទួលយកព្រះបន្ទូលពិសេសទៅក្រាបបង្គំទូលព្រះបាទស្រីសញ្ជ័យមួយអន្លើនឹងអស់អ្នកស្រីពិរិះផងទាំងពួងកាលនោះព្រះបរមពោធិសត្វមហាបរោះរតវិសេសថ្លៃព្រះអង្គឲ្យដំណើររាជអាមាត្យនោះទៅហើយឯក្រោយនោះឯងព្រះអង្គមានព្រះបន្ទូលបង្គាប់ប្រើសេនាបតីមួយដ៏ជាធំថាហើយសេនាបតីដ៏ជាធំអើយចូលព្រះស្ដែងទៅប្រដាប់នៅដំរីនោះបាន700សេះបាន700រទេះ700ស្រីកញ្ញា700មេកោថ្មាត់700គោឧសភរាជ700ខ្ញុំស្រី700ខ្ញុំប្រុស700មួយអន្លើនៅបាយទឹកសម្ពុតអាវសៅស្បៃមាសប្រាក់កៅកងសัพពិតរតផងទាំងពួងដោយហោចទៅសំបីសូរាជារបស់មិនគួរឲ្យជាទានចូលព្រះស្ដែងប្រដាប់មហាទានឲ្យមានសពគ្រប់នីព្រឹកស្អែកនេះអញនឹងចែងចាយសត្តសតកមហាទានស្រេចហើយលុះព្រឹកខាងស្អែកឡើងអញនឹងចែងអំពីស្រុកនេះទៅហើយម្លោះហើយព្រះអង្គឲ្យដំណើរសេនាបតីនោះទៅកាន់លំនៅអាត្មាវិញអងអេកកោវៈមន្តិយាសវៈណដ្ឋានង្កន្តវាសិរិសយៈអ្នកបតិនិស័យតត្វាតាយៈសទ្ធិង្កថង្បវត្តេសិឯក្រោយនោះឯងព្រះបរមពោធិសត្វព្រះអង្គលីលាទៅកាន់ឋានលំនៅនាងមន្ត្រីទេវីតែមួយអង្គទ្រង់គង់លើខ្នងកំរាលមានសិរិសួស្តីហើយសំណេះសំណាលជាមួយនឹងព្រះនាងមន្ត្រីនាការនងសូមអនុមោទនីតមថង្បកាសេនតោសត្ថាហរិអាតអណាពុំតាន់ប្រកាសបတ်ព្រះបលីណាពុំតាន់ចែងច្បាស់លុះព្រះអង្គបានត្រាស់ហើយព្រះអង្គមានព្រះបន្ទូលនឹងវិខុផងទាំងឡាយសូត្រជាបាទគាថាដូច្នេះថាអាមន្តយដ្ឋរីជាណੰមន្តីសពពង្កសោភណੰយ៉ាងតេកញ្ចេមយាតនាំងធនៈធញ្ញញ្ចវិជ្ជតេហេរញ្ញញ្ញវីសវណ្ណង្វីមុតថាវេឌុវីយាពហូសពពន្តੰងនិត្យហៃយាសេសញ្ជតេបេតេកੰធនន្តេភិក្ខវេមនីភិក្ខុផងទាំងឡាយអើយអៃដកាណោះព្រះបាទស្រីវេសន្តរស្ដេចមានព្រះបន្ទូលទៅនឹងព្រះនាងមន្ត្រីទេវីថាមនាលមន្ត្រីទេវីអើយរីទ្រពឯណានីមួយទោះមាសក្ដីប្រាក់ក្ដីកៅមុតក្ដាក្ដីកៅពិទូជាច្រើនក្ដីទោះបីទ្រពផងណាដែលសម្ដេចព្រះវររាជបិតាប្រទានឲ្យនាងក្ដីក៏ចូលនាងកប់ទុកឲ្យល្អប្រប័យសពគ្រប់អងតមៈព្រះវីរាជបតីមន្តីសពង្កសោភនីកុហង្ទេវៈ
នន្ទហយាមិតੰមេអខាហេបុច្ឆេតោទេសម្ដេចព្រះភគវតីព្រះនាងមន្ត្រីដ៏ទ្រង់នៅលក្ខណាដ៏ប្រសើរទ្រង់ស្ដាប់ហើយព្រះនាងក្រាបទូលព្រះរាជស្វាមីថាបបិទ្ធក្សត្រថ្លៃប្រសើរអើយអញខ្ញុំសូមទូលសួរសូមទ្រង់ថ្លែងប្រាប់រីទ្របទាំងអំបាននោះតើអញខ្ញុំនឹងគ្រប់គ្រងកប់ទុកក្នុងទីណាព្រះបាទស្រីវេសន្តរទ្រង់ស្ដាប់ហើយទ្រង់មានព្រះបន្ទូលថាសិលវន្តេសូទ្យាជេសេទៀនងមន្តីយថារហង្គអ្នកហេទៀនីបរង្គអដ្ឋេបតិតហាសព្ពបាណៃនន្តេថាមន្ត្រីទេវីឲ្យចូលនាងឲ្យទៀនដល់សមណៈព្រាមណាចាស្មោមយាចកអ្នកកំសត់ទុរគតផងទាំងឡាយចុះព្រោះទៀនជាទីពឹងពំនាក់របស់សពសត្វផងទាំងឡាយមិនមានទីពឹងដតីក្រៅអំពីទៀនឡើយព្រះនាងមន្ត្រីស្ដាប់ហើយថ្វាយបង្គំប្រណម្យទូលថាបបពិតព្រះបាទស្រីវេសន្តរដូចជាស្វាមីខ្ញុំហើយព្រះអង្គមានព្រះបន្ទូលនោះគប់ប្របីពិតពេកណាហងទើបព្រះមហាសត្វប្រទៀនអាវាតដំបូលមានតទៅទៀតថាបតទេសុមន្ទីទិយេសេសះសុយាសះសុរមហិចយោចតੰផតតាមញ្ញយៈសកច្ចន្តੰឧបតថហេថាមនាលនាងមន្ត្រីហើយអំណះអត់នឹងអញទៅហើយក៏ចូលនាងរក្សាកូនទាំងពីរឯក្រោយហើយឲ្យនាងបំរើអ្នកទាំងពីរដ៏ជាមេក្មេកបាក្មេកនិងអ្នកដែលមកជាភស្តារបស់នាងដោយនៅវត្តប្រតិបត្តិទាំងពួងអងណូចេតੰភតាមញ្ញយៈមេយាវបពវសេនាតេអញ្ញងផតារងបរិយេសេមេកលិនថៈមេយាវិនាតេថាមនាលនាងមន្ត្រីហើយកាលណាបើអំណះអំពីអញទៅហើយទោះយោបីមានអ្នកឯណាមួយគេប្រាថ្នាចង់បាននាងជាប្រពន្ធក៏ចូលនាងទៅនៅបំរើគេជាភស្តាថ្មីចុះកំបីមានសេចក្តីព្រួយលំបាកព្រោះការប្រត់ប្រាស់ចាក់អញនេះឡើយព្រះនាងមន្ត្រីទ្រង់ស្ដាប់ហើយទ្រង់ព្រះតម្រេះថាហេតុអ្វីណោះក៏ព្រះរាជស្វាមីត្រាស់ព្រះវាចាដូច្នេះទើបព្រះនាងបង្គំទូលថាបបិទ្ធព្រះសម្បត្តិទេពក្សត្រថ្លៃប្រសើរអើយហេតុអ្វីក៏ព្រះអង្គមានព្រះបន្ទូលនៅពាក្យមិនគួរកបីដូច្នេះទើបព្រះមហាក្សត្រមានព្រះបន្ទូលតបថាមន្ត្រីនាងហើយឥឡូវនេះអ្នកស្រីពិរិះផងទាំងឡាយគេខឹងនឹងអញត្បិតតែអញឲ្យទៀនដំរីរត់មង្គលប្រសើរនោះឥឡូវគេបណ្ដេញអញចេញចាកស្រុកនេះអញនៅតែថ្ងៃនេះឯងនាថ្ងៃព្រឹកស្អែកនោះអញនឹងឲ្យសត្តសតកមហាទៀនលុះថ្ងៃគម្រប់3អញនឹងចេញចាកស្រុកនេះទៅអងហើយព្រះអង្គមានព្រះបន្ទូជាបាទគៀថាដូច្នេះថាអហង្ហហេវណង្គកាឆាមីខូរង្គពាលមិគាយុតੰសង្សយោជីវិតੰមៃហង្ហអេកកសៈប្រហាវណេតេមនាលនាងមន្ត្រីហើយអញនឹងចេញទៅនៅនីប្រី
ហេមពៀនីច្រឡំនីទៅនៅសត្វមរឹកបាក់សីផងទាំងឡាយច្រើនជាដើមគឺរាជសីដំរីព្រៃរមៀងរមាសដែលដាស់នីទៅនៅក្លាធំក្លាដំបងទុនសោងក្លោងគូព្រៃផងច្រើនមន្ត្រីនាងហើយជីវិតអញមួយនេះអញនឹងសង្ស័យថារស់នៅនោះពុំមានឡើយតែអ្នកវុតតាំងហេតុនោះហងព្រះអង្គបានត្រាស់ហើយមានព្រះបន្ទូលនឹងភិក្ខុផងទាំងឡាយសូត្រជាបាទគាថាដូច្នេះថាតមៈព្រះវិរិយាពតតីមន្ទីសព្វពង្គៈសោភនីអភុមេកថាំងនុភណសេបាបកੰវតៈភិសសេនេសធម្មោមហារាជៈយ៉ាងថ្វង្គច្ឆយៈអេកកោអហង្គពេតេអ្នកកេឆាមិយេអ្នកកេចតេខត្តយៈភូសារីពតតៈហៃសារីបុត្រអើយរីសម្ដេចព្រះភគវតីនាងមន្ត្រីដ៏ប្រកបនៅបញ្ចពិតកល្យាណីជាព្រះរាជបុត្រីស្រីត្រកូលអម្បូជាតិព្រះបាទមន្តរាជនោះព្រះនាងលឺព្រះបន្ទូលព្រះបរមពោធិសត្វហើយព្រះនាងទ្រង់ព្រះកន្សែងសោយសោកថាបបិទ្ធព្រះសមត្ថទេពមហារាជក្សត្រថ្លៃប្រសើរអើយរីព្រះបន្ទូលព្រះអង្គនោះយល់អាក្រក់ក្រៃពេកមិនសុភាពនៅកន្លងធွာឡើយអង្គម្ចាស់វិសេសខ្ញុំអើយព្រះអង្គនឹងស្ដេចដើរទៅត្រង់ឋានឯណាមិញក៏អញខ្ញុំនឹងពមេក្រស្នាបណ្ដាបាជាលីទៅដោយផ្លូវនោះអងបបិទ្ធក្សត្រថ្លៃប្រសើរអើយថាបើអញខ្ញុំប្រះនិរិះពីព្រះអង្គហើយអញខ្ញុំនឹងយកអស់មកក៏ប្រមាណកំពស់ភ្នំហើយអញខ្ញុំនឹងយកភ្លើងមកដុតឲ្យឆេះឡើងដ៏មានអណ្ដាតភ្លើងនោះស្មើគ្នាល្អហើយខ្ញុំនឹងលោតចុះក្នុងភ្លើងនោះឲ្យស្លាប់ទៅវិញក៏ប្រសើរក្រៃពេកអងបបិទ្ធព្រះបាទស្រីវេសន្តរអង្គម្ចាស់ថ្លៃវិសេសខ្ញុំអើយព្រះអង្គដូចជាបាទដំរីដើរត្រាច់ក្នុងព្រៃសពជ្រោះជ្រលងដងភ្នំផងទាំងពួងឯខ្ញុំម្ចាស់សោដូចមេដំរីបណ្ដើកូនទាំងពីរតាមដោយកន្លងព្រៃភ្នំទាំងពួងនោះដែរអេវង្សវត្តវាពុណ្យសោតិដ្ឋពពាំងវិយៈហេមវន្តបៈទេសੰវណ្ណេតៃអាហៈរីសម្ដេចព្រះភគវតីនាងមន្ត្រីព្រះនាងទ្រង់ព្រះកន្សែងម្លោះហើយកើព្រះនាងសរសើរព្រៃហេមពៀនឋានប្រទេសមានប្រការនោះផ្សេងផ្សេងទូលព្រះពោធិសត្វហដូជាព្រះនាងបានយល់ពីមុនមកហើយទ្រង់សូត្រជាបាទគាថាទាំងឡាយដូច្នេះថាអ៊ីមេកុមារេបះសន្តោម៉ៃជុកេវិយៈភៀនេណេអាសេណេវៈអ្នកគុំពេស្មងអ្នករញ្ចសករិសសេបបិទ្ធមហារាជសត្វថ្លៃប្រសើរអើយរីប្រៃហេមពៀននោះសប្បាយក្តាត់អងកាលបើយើងទៅដល់ហើយរីក្មេងទាំងពីរនេះនីកាលថ្ងៃរសៀលវានឹងច្រៀងរាំលេងដោយនៅនីដង្គមប្រៃនោះមានសំឡេងមូលសសូលក្រាំងក្រអៅជ្រៅជ្រះសំនៅសັບដ៏ពីរោះសំព្រះអង្គនឹងសប្បាយក្នុងពរិជ្ជហារតីម្ងឡើយប
្រះអង្គនឹងនឹករលឹកមកកាន់រាជសម្បត្តិអាយអាយបបិទ្ធមហារាជក្សត្រថ្លៃប្រសើរអើយរីបាដំរីព្រៃដ៏ល្អមានចាមរៈនោះស្គីស្គងរាំងកន្លងបោះព្រះធរណីដ៏មានសម្បល់នោះខៀវបីដូចផ្ទៃមហាមេឃដ៏មានភ្លុកធំល្អទោះល្ងាចក្តីព្រឹកក្តីវាដើរទៅមុនញីខ្លោងទាំងឡាយហើយវាស្រែកស្ទាវសំឡេងដូចគ្រៀលសំនឹងសបាយពរាជហរតីម្រាងឡើយក៏នឹងនឹករលឹកមកកាន់រាជសម្បត្តិអាយអាយរីពពួកកណោផងទាំងឡាយបីដូចនៅមនុស្សសឹងដ៏មានរូបឆោមនោះល្អស្រឡះក្រលួតលពួតលពៅស្រងៅស្រងើខ្លះរាំខ្លះច្រៀងខ្លះបណ្ដើរគ្នាលេងដោយសងខាងមុចលិននទីរីមីដេដាស់បីដូចជារបាំងរាំងរំពេនមានអៃដោចេតដនគរនោះឯងថាបើព្រះអង្គយល់ហើយម្រាងឡើយនឹងនឹករលឹកមកកាន់រាជសម្បត្តិឯអាយបបិទ្ធមហាក្សត្រថ្លៃប្រសើរអើយរីភ្នំគិរីវង្គតបរិពតនោះមានប្រាសាទគុហាសឹងមាសដាស់សឹងប្រាក់ផងច្រើនច្រឡំនេះទៅនៅកងោកបោលតោកតាវៅរីទឹកនោះសោតសឹងដ៏ហូរមកដ៏មានសោស័ព្ទនោះពីរស់ស្មោះស្មើបីដូចអ្នកសែបសំផ្លុំប្រគំនៅដោតន្ត្រីអៃដរចេតដនគរនោះអងថាបើព្រះអង្គយល់ហើយម្រាងឡើយនឹងនឹករលឹកមកកាន់រាជសម្បត្តិឯអាយបបិទ្ធមហាក្សត្រថ្លៃប្រសើររីមរឹកផងទាំងឡាយច្រើនជាដើមគឺរាជសីដំរីព្រៃរមៀងរមាសខ្លាធំខ្លាដំបងគោព្រៃផងផ្សេងផ្សេងសឹងដ៏អួតជុលគ្នាទៅវិញទៅមកបោលដេញគ្នាលេងថាបើព្រះអង្គបានយល់ហើយម្រាងឡើយនឹងនឹករលឹកមកកាន់រាជសម្បត្តិដែរអាយមួយនេះសោទោះល្ងាចក្តីព្រឹកក្តីអង្គម្ចាស់នឹងលីលាទៅក្រសាលនៅក្រោមម្លប់ជ្រៃក្តីម្លប់ព្រីងក្តីអង្គម្ចាស់ដតរមលមើលទៅពពួកកងោកញីឈ្មោលទាំងឡាយសឹងដ៏ច្រើនក្តាត់អងសឹងដ៏មានរបៀបស្លាប់នៅកន្ទុយនោះល្អមានភ្នត់កនោះខៀវមានសេនោះវែងមានកំណើតនោះពីរដងគឺឋាននឹងពងកំទាកងោកញីញីវរពីតែងនឹងរំពេនពងលេងថាបើអង្គម្ចាស់បានយល់ហើយសំអង្គម្ចាស់សបាយក្នុងព្រះយហរតីម្រាងឡើយនឹងត្រង់នឹករលឹកមកកាន់រាជសម្បត្តិអាយអាយបបិទ្ធមហារាជអើយរីឈើផងទាំងឡាយដុះអៃដោសងខាងផ្លូវថ្នល់នោះសោដ៏មានខ្លែងគង់បំពង់កាំងគាំងសពពុំសែនទេការកេះកនិកាក្តាំងងាខ្ទឹងខ្ទុំពសំនៅសូរៈភីចំបាំងចំបីសឹងដ៏មានក្លិននោះពីដោកាណាបើខ្យល់បក់មកហើយធំហួងត្រឡប់ក្រៃពេកមួយនេះសោតបើអង្គម្ចាស់នឹងចង្ក្រមអៃដោថ្នល់មុចលិនស្រះនោះក៏ព្រះអង្គនឹងតតរមលមើលទៅអៃដោផ្ទៃស្រះនោះដ៏មានផ្កាឈូកច្រាលឈូកស
ដរិចរន្ទាលនីទៅនៅស្បង្កាច់ឧត្តបលចលនីប្រលិតលំចង់សឹងដរិចស្គុះស្គីពុនរាយសោភាសឹងដ៏មានទឹកនោះថ្លាត្រជាក់ជាពំនាក់នៃត្រីផងដ៏មានច្រាំងនោះទៀបកំពង់នោះរីបីដូចនៅស្រះមានអៃដោចេតដនគរនោះឯងអងអេវង្សមន្តីហេមវន្តវាសេនីវិយៈអេថកាហេគៀថាហេហេមវន្តੰវណ្ណេសេរីសម្ដេចព្រះភគវតីព្រះនាងមន្ត្រីដ៏ប្រកបនៅបញ្ញពិតកល្យាណីដ៏ជាស្រីរតឧត្តមសមនៅទម្រង់កម្ពស់ប្របីបានអភិសេកជាឯកអគ្គមហេសីព្រះនាងសរសើរព្រៃហេមពៀនហាក់ដូចព្រះនាងធ្លាប់គង់នៅក្នុងព្រៃហេមពៀនមកជាយូរអង្វែងហើយទើបព្រះនាងសម្ដែងថ្លែងដំណើរនិយាយស្រាយប្រាយប្រាប់ព្រះមហាក្សត្រសូត្រជាបទគាថានៅប្រការអបាលនោះឯងអងហេមវន្តੰនិទ្ធិតੰបពិតឲ្យអាត្មាភាពសំដែងថ្លែងព្រះធម្មវិសេសទេសនាព្រះមហាជាដកកាន់ហេមពៀននេះមិញដល់ប្រដាប់នីទៅនៅគាថា134គាថាក៏ចប់បរិបោសំគួរដោយនៅវេលានេះឯងអងខ្ញុំព្រះករុណាអាត្មាភាពភិក្ខុសុន្ទរបញ្ញោសួនឈឿនចារិកាវត្តពូវៀលខេត្តបាត់ដំបងបានអានយ៉ាងរដិបរដប់ម្នេះល្មមញឹកញោមធុញខ្លះដែរបើឲ្យសន្មតថាចប់តែប៉ុណ្ណេះបើមានការខុសឆ្គងអានពុំសមពុំត្រូវអក្ការវិរុទ្ធខ្មែរបាលីឬក៏សេចក្តីសម្រាយអីយ៉ាងណាឃ្លោងឃ្លាមម្តេចម្តាក៏សូមកណ្ណាគ្រប់អង្គញាតិញោមពុទ្ធបរិស័ទមេត្តាខន្តីអធិស័យដល់ខ្ញុំព្រះករុណាអាត្មាភិបផងសូមចម្រើនពោលីនមស្ការលា